បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំធ្វើវីដេអូថ្មីនៅក្នុង Channel ថ្មីហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងគ្នាជួយចុច Like Share Subscribe ហើយខ្ញុំអត់បានដាក់រូបភាពពេញទេព្រោះវាអត់ត្រូវនឹងអ្វីដែលក្រុមហ៊ុនគេកំណត់អញ្ចឹងណាហើយយើងចូលមកផ្ទៀងផ្ទាត់ជាមួយលេខសមាជិកទាំងអស់គ្នាហើយពុកម៉ែបងប្អូនទាំងគ្នាដែលគាត់តាមដាននៅក្នុង YouTube អាចវាយ search account របស់ដែលដែលខ្ញុំដាក់នៅលើនឹងបានណាពុកម៉ែបងប្អូនទាំងគ្នាអាច search នៅលើនឹងបានអញ្ចឹងនឹងចាញ់ឲ្យអាចចូលទៅតាមដាននៅក្នុងអឺ Facebook គឺស្រួលហើយសម្រាប់សមាជិកគឺខ្ញុំដាក់ប៉ុណ្ណេះជូនណាគឺហេងសមាជិកមួយអាទិត្យ50របស់យើងគឺចូលបាន58ពុកម៉ែបងប្អូនអ្នកគ្នាណាគឺហេងខ្លាំងមែនតែនអញ្ចឹងវីដេអូគឺរូបភាពគឺខ្ញុំដាក់បានពេញទេសង្ឃឹមថាពុកម៉ែបងប្អូនអ្នកគ្នាខាចុះខាឡើងនឹងទៅមើលហើយអាចទៅតាមដាននៅក្នុង Facebook គឺច្បាស់ព័ត៌មានតែម្ដងហើយពុកម៉ែបងប្អូនដែលចង់ដឹងព័ត៌មានច្បាស់គឺស្ដាប់នៅក្នុង YouTube នេះគឺវាក្បោះក្បាយខ្ញុំនិយាយអស់នៅក្នុង YouTube នេះតែបើនៅក្នុង Facebook គឺខ្ញុំនិយាយអត់បានអស់ទេបញ្ជាក់ជូនប៉ុណ្ណឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែលគាត់លេងម្សិលមិញគឺហេងខ្លាំងបញ្ជាក់សមាជិកដែលខ្ញុំបើកថ្មីនេះពុកម៉ែបងប្អូនទាំងគ្នាចូលរាល់ថ្ងៃចូលរាល់ថ្ងៃតែម្ដងពុកម៉ែបងប្អូនគ្នាអាចតាមដានមើលបានពុកម៉ែបងប្អូនទាំងគ្នាណាគឺហេងមែនតើមានលៀបមានជ័យហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកដែលគាត់អើយលេងសេវាហ្នឹងគឺខ្ញុំចិត្តបិទសេវាហ្នឹងហើយពុកម៉ែបងប្អូនទាំងគ្នាណាគឺខ្ញុំចិត្តបិទសេវាហ្នឹងហើយដោយសារតែពិបាកនឹងនិយាយពុកម៉ែបងប្អូនទាំងគ្នាណាខ្ញុំពិបាកនឹងនិយាយមែនតើអញ្ចឹងខ្ញុំនឹងបើកថ្មីសម្រាប់អ្នកដែលគាត់លេងណាគឺខ្ញុំនឹងបើកថ្មីសម្រាប់អ្នកដែលគាត់លេងហើយសម្រាប់បងបងអ្នកដែលគាត់មិនថាអ្នកចាស់មិនថាអ្នកថ្មីទេគឺដឹងតែបានហេងបានលៀបបានជ័យហើយហើយអញ្ចឹងគឺយើងចូលទៅមើលសេវាធំរបស់យើងគឺលេខមិននឹកស្មានដល់តែម្ដងគឺដប់ហ្មងពុកម៉ែបងប្អូនទាំងអស់គ្នាណាទាំងតូចទាំងធំហើយខ្ញុំប្រកាសទៀតពុកម៉ែបងប្អូនទាំងគ្នាប្រកាសគៀកម៉ោងខ្លាំងមែនតើម៉ោងឡើងឡើងចិត្ត3:50ជាងហ្នឹង3:40ជាងចិត្ត50ហ្នឹងប្រកាសសមាជិកបងលុយប្រងព្រាតឲ្យបានលេខហេងខ្លាំងហេងទាំងថ្ងៃហេងទាំងយប់ពុកម៉ែបងប្អូនទាំងគ្នាហើយបងបងដែលគាត់លេងសេវាទី1គឺពិសេសដូចខ្ញុំបញ្ជាក់ក្នុងក្រុមថាមិនបាច់ចាំបងលុយទុកមិនបាច់ចាំអីទេពុកម៉ែបងប្អូនគ្នាពេលដែលមានគឺខ្ញុំប្រកាសពេលដែលមានខ្ញុំប្រកាសហើយពុកម៉ែបងប្អូនគ្នាណាពេលដែលមានគឺដឹងតែប្រកាសគឺដឹងតែបានលៀបបានជ័យហើយពុកម៉ែបងប្អូនគ្នាគឺអរគុណខ្លាំងមែនតែនសម្រាប់ទឹកចិត្តនិងការគ្រប់គ្រងពីពុកម៉ែបងប្អូនទាំងអស់គ្នាហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ត្រូវឲ្យគាត់ជូនសគុណណា50 100គឺអរគុណខ្លាំងមែនតែនគឺទឹកចិត្តលឹះនឹងក៏អ្នកមានដែរគឺអរគុណខ្លាំងមែនតែនដែលគាត់ថាឲ្យតែបានចូលបានលៀបបានជ័យគឺអត់ភ្លេចសគុណលោកគ្រូទេណាជូនសគុណលោកគ្រូកាន់តែច្រើនគាត់ចូលកាន់តែច្រើនជូនកាន់តែច្រើនគាត់ចូលកាន់តែច្រើនគឺអរគុណខ្លាំងមែនតែនពុកម៉ែបងប្អូនទាំងគ្នាសម្រាប់ទឹកចិត្តពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងបានខ្ញុំបញ្ជាក់ថាមុនភ្ជុំនេះខ្ញុំស្វាញ់នៅក្នុងការរិះរកលេខឲ្យពុកម៉ែបងប្អូនគ្នាបានយកលុយចាយភ្ជុំណាបានលុយចាយភ្ជុំឥឡូវយើងទៅអើយសេវាបន្តទៀតហើយសម្រាប់អើយពេលយប់គឺយើងអត់បានលេខតូចទេគឺយើងបានធំសុតតែម្ដងអញ្ចឹងអ្នកដែលគាត់លេងទី1និងទី2គឺពិសេសខ្លាំងមែនតែនពុកម៉ែបងប្អូនគ្នាណាគឺហេងខ្លាំងតែម្ដងអ្នកលេងទី1ទី2គឺដប់3 3លេខតែម្ដងពុកម៉ែបងប្អូនគ្នាហើយខ្ញុំបញ្ជាក់ណាពេលដែលខ្ញុំប្រកាសពុកម៉ែបងប្អូន chat ទៅខ្ញុំទៅបើខ្ញុំអត់ប្រកាសទេមិនបាច់ chat ទៅទេគឺអត់មានទេសម្រាប់អាធំហ្នឹងពុកម៉ែបងប្អូនគ្នាអាទី1ហ្នឹងគឺខ្ញុំប្រកាសក្នុងក្រុម chat ទៅដឹងតែត្រូវហើយតែបើខ្ញុំអត់ប្រកាសទេគឺអត់មានទេមិនបាច់អើយសំបងទេណាហើយបងបងដែលគាត់លេងអាទី2ក៏បានដែរប៉ុន្តែខ្ញុំអត់បានដាក់រូបភាពទេពុកម៉ែបងប្អូនគ្នាណាព្រោះអ្នកដែលគាត់ទៅលេងអាធំច្រើនគាត់ទៅអាធំគឺច្រើនណាអញ្ចឹងខ្ញុំអត់បានដាក់រូបភាពអាទី2ទេដាក់តែទី1និងទី3តែម្ដងណាគឺអរគុណហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនកូនចៅសិស្សគុណទាំងអស់ឲ្យមានលៀបមានជ័យនៅក្នុងថ្ងៃទី18បន្តទៀតពុកម៉ែបងប្អូនគ្នាហើយគឺមានលេខពិសេសទៀតហើយពុកម៉ែបងប្អូនគ្នាណាគឺមានលេខពិសេសទៀតហើយខ្ញុំបញ្ជាក់ខ្ញុំនិយាយថាចូលគឺខ្ញុំមានផុសតាងមានអីដែលពុកម៉ែបងប្អូនគ្នាមើលឲ្យមើលណាមិនចេះតែលេខចេះតែឲ្យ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 អត់ដឹងណាណីគឺចេះតែប្រកាសប្រកាសអត់ទេចូលលេខតូចថាលេខតូចចូលលេខធំថាលេខធំពុកម៉ែបងប្អូនគ្នាហើយបើអត់ប្រាប់ថាអត់បដ ாய் អត់បដ ாய் ពុកម៉ែបងប្អូនគ្នាអញ្ចឹងសម្រាប់សេវាថ្មីគឺខ្ញុំនឹងប្រកាសបន្តទៀតអត់ដឹងថានិយាយក្នុងនឹងទៅគេចាប់ឬក៏អត់ទេណាប៉ុន្តែអាថ្មីសេវាថ្មីគឺខ្ញុំនឹងប្រកាសនៅក្នុង live សម្រាប់ចែកជូនពុកម៉ែបងប្អូនអ្នកគ្នាតាមដានណាពុកម៉ែបងប្អូនអ្នកគ្នាហើយក្នុងថ្ងៃទី18នេះត្រៀមកើបលុយទាំងអស់គ្នាហើយសូមជូនពរពុកម៉ែបងប្អូនអ្នកគ្នាហេងហេងហើយបងបងអ្នកដែលគាត់ថ្មីថ្មីគឺគាត់អខ្លាំងមែនតើពុកម៉ែបងប្អូនអ្នកគ្នាហើយគាត់ថាឲ្យលោកគ្រូហើយអត់ដែលបានជួបអត់ដែលបានលេងអត់ដែលបានស្គាល់តបានស្គាល់ហើយពុកម៉ែបងប្អូនអ្នកគ្នា មិន still មួយខែចូលបានម្ដងពីរដងអីយកមកបង្ហោះអាឡូវចេញពីក្រោយបើហើយអត់ទេណាសម្រាប់ខ្ញុំគឺអត់ទេចំប្រាប់ថាចំមិនចំប្រាប់ថាមិនចំច្បាស់កន្លែងនឹងមួយមួយច្បាស់ច្បាស់ហើយសម្រាប់សមាជិកទាំងអស់អ្នកដែលថ្មីចាប់ពីដើមពីអាទូចទៅមិនបាច់ចំណាយលុយទេបើជឿជាក់ហើយចាំយើងដូរទៅអាធំដូចថ្ងៃហ្នឹងអញ្ចឹងអាទី2អត់សូវមានទេពុកម៉ែបងប្អូននៅគ្នាមានតែអ្នកដែលគាត់យកអាទី3តែម្ដងគឺអរគុណហេងហេងខ្លាំងហើយរូបភាពក៏ខ្ញុំដាក់អត់បានទាំងអស់ទេដោយសារតែដូចខ្ញុំនិយាយពីដើមអញ្ចឹងអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនហេងហេងទាំងអស់គ្នា។